បកកាជីមេថ្មីអាចបាត់ account Facebook អត់គ្នាស្ដាប់ច្រឡំទេនេះជាសំណួរដែលគ្នាយើងបានសួរហើយខ្ញុំដឹងថាមិនមែនមានតែគាត់ម្នាក់ទេគឺមានគ្នាយើងច្រើនទៀតដែលជួបបញ្ហានេះដូចគ្នាពួកអីយើងបកកា Facebook តាំងពីយូរឆ្នាំណាស់មកហើយហើយអ្នកខ្លះក៏គាត់ប្រើ Yahoo អ្នកខ្លះក៏ប្រើ Outlook អ្នកខ្លះក៏ប្រើGmail ចឹងទៅប៉ុន្តែជំនាន់មុនមកគឺ Gmail មិនទាន់ល្បីទេមិនទាន់មានអ្នកប្រើច្រើនទេសូម្បីតែខ្ញុំក៏ខ្ញុំប្រើ Yahoo ដើម្បីបង្កើត Facebook ដែរហើយមកដល់ពេលឥឡូវភ្លេច password អស់ហើយអត់ចាំទេអញ្ចឹងខ្ញុំក៏បានផ្លាស់ប្ដូរនៅ Gmail ចាស់មក Gmail ថ្មីដែរនៅក្នុង account Facebook របស់ខ្ញុំអញ្ចឹងឥឡូវខ្ញុំនឹងមកបង្ហាញអំពីរបៀបផ្លាស់ប្ដូរ account Gmail នៅក្នុង Facebook ដើម្បីកុំឲ្យបាត់ account អូខេតោះទៅទាំងអស់គ្នាចឹងដើម្បីធ្វើការផ្លាស់ប្ដូរ email នៅក្នុង Facebook យើងបើក Facebook មកបន្តមកទៀតយើងคลิกលើ profile ខាងក្រោមហើយយើងคลิกលើ setting លើបន្តមកទៀតយើងคลิกទៅលើប៊ូតុង personal detail ហើយបន្តមកទៀតយើងคลิกទៅលើ personal detail ទៀតបន្តមកទៀតយើងคลิกទៅលើប៊ូតុង contact information បើសិនជាគ្នាចង់ add នៅ contact ថ្មីដូចជាលេខទូរស័ព្ទឬក៏ email យើងអាចចុចប៊ូតុងខាងក្រោមហើយយើងអាច add ទៅតាមតម្រូវការយើងមកតែខ្ញុំ add email ថ្មីបន្តមកទៀតខ្ញុំបញ្ចូល email ថ្មីរបស់ខ្ញុំបន្ទាប់ពីយើងបញ្ចូល email ថ្មីហើយយើង select ទៅលើ social media ដែលយើងចង់ update មកខ្ញុំចង់ update នៅលើ Facebook ហើយចុចប៊ូតុង next មកបន្តមកទៀតខ្ញុំ select ទៅលើដូចថា email ចាស់របស់ខ្ញុំខ្ញុំភ្លេចបាត់ហើយខ្ញុំភ្លេច password ភ្លេចអស់ហើយអញ្ចឹងខ្ញុំអត់ប្រាប់កាលទេខ្ញុំ confirm ពីអាចថា option ផ្សេងអញ្ចឹងខ្ញុំយកមកហើយ WhatsApp ក៏ខ្ញុំអត់មានដែរអញ្ចឹងខ្ញុំយកលេខទូរស័ព្ទបន្តមកទៀតខ្ញុំយកលេខទូរស័ព្ទខ្ញុំហើយធ្វើការរងចាំអូខេមកហើយ continue next អូខេឥឡូវយើងចូលទៅ confirm email របស់យើងវិញអញ្ចឹងខ្ញុំសាកចូលមក email របស់ខ្ញុំមើលតើខ្ញុំបាន message អត់អញ្ចឹងយើង copy code នឹងមក71098 next អូខេបន្តទៀត close យើងបាន add នៅ email ហ្នឹងហើយអូខេអញ្ចឹងឃើញខ្ញុំបាន add email ហ្នឹងហើយអញ្ចឹងយើងអាច delete email ណាដែលយើងចង់ delete បានអញ្ចឹងខ្ញុំ delete ទៅលើ email ចាស់របស់ខ្ញុំคลิกលើហ្នឹងមកបន្តមកទៀតគ្នាយើងចុច delete email ខាងក្រោមហ្នឹងបន្តមកទៀតគ្នាយើងចុចប៊ូតុង delete អញ្ចឹងយើងអាចបញ្ចូលគេនឹងសួរ confirm ឲ្យយើងបញ្ចូលនៅលេខ password ម្ដងទៀតដើម្បីប្រកាសថាយើងពិតជាម្ចាស់ account ហ្នឹងមែនអញ្ចឹងអញ្ចឹងយើងបញ្ចូលលេខ password ហ្នឹងមកโอเคអញ្ចឹងមានយើងបាន delete email នឹងចេញពី account របស់យើងហើយអញ្ចឹងយើង close មកគ្នាឃើញបាត់ទេអញ្ចឹងមានយើង delete ហើយមានយើងអាចផ្លាស់ប្ដូរ Gmail យើងបានហើយអញ្ចឹងដើម្បីធ្វើការ test ទៅលើការផ្លាស់ប្ដូរ email របស់យើងនឹងថាតើវាជោគជ័យឬអត់ហើយតើយើងអាច log in email ថ្មីជាមួយនឹង Facebook បានអត់យើងចូលទៅ test ទាំងអស់គ្នាអញ្ចឹងខ្ញុំមកចង់ log out Facebook app ខ្ញុំទៅខ្ញុំចូលបើក Chrome មកតោះមកទេខ្ញុំវាយ account ថ្មីរបស់ខ្ញុំemail ថ្មីរបស់ខ្ញុំហ្នឹង password របស់យើងគឺ password ចាស់តដែរទេបើមិនយើងធ្វើការផ្លាស់ប្ដូរថ្មីក៏ល្អម្យ៉ាងដែរដើម្បីឲ្យវាថ្មីមកឈុតហ្មងអញ្ចឹងណាអូខេខ្ញុំបាន login success ហើយអានេះវាសួរ confirm ថាតើជាយើងមែនអញ្ចឹងយើងអាចដាក់មកថាជាយើងឬមែនអញ្ចឹងណាបើថាជាយើងយើងឆ្លើយ yes it's me មកអូខេហើយ finishអញ្ចឹងយើង back មក page នេះវិញវាប្រកាសជាឲ្យយើងទៅមុខទៀតហើយអូខេហើយយើង save login information មកហ្នឹងហើយអញ្ចឹងយើងអាច login នៅ Gmail ដែលយើងបានផ្លាស់ប្ដូរមិញហើយអញ្ចឹងគឺវា okay ហើយអូខេអរគុណច្រើនសង្ឃឹមថាគ្នាយើងនឹងអាចផ្លាស់ប្ដូរនៅ email ថ្មីរបស់គ្នាយើងបានជាមួយនឹង Facebook ដែលយើងប្រើ email ចាស់ដែលយើងភ្លេច password ភ្លេចអញ្ចឹងណាអគុណសម្រាប់ការទស្សនាសង្ឃឹមថាគ្នាយើងអាចផ្លាស់ប្ដូរ account Gmail របស់គ្នាយើងបាននៅក្នុង Facebook ពីចាស់មកថ្មីដោយមិនមានបញ្ហាអីហើយបើសិនជាមានសំណួរអីអាច comment សួរខាងក្រោមបានអូខេបើសិនជាគ្នាអត់ទាន់បាន subscribe YouTube channel ខ្ញុំមិនទេជួយចូលទៅ subscribe YouTube channel របស់ខ្ញុំមួយផងហើយ follow TikTok និង like page របស់ខ្ញុំផងអូខេអរគុណច្រើនជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ